柬埔寨的粉丝，你们好。 អូអ្នកគេ fan គាត់ខ្លះបាទឥឡូវជួបឲ្យមុខ Welcome ពិតសំ to 成都。 Welcome to Chengdu. និយាយទៅរំភើបខ្លាំងមែនតើហ្មងណាបាទទីបំផុតណាពួកខ្ញុំបានមកជួបផ្ទាល់ហើយវិនជាងដែលជាបងប្អូនស្រី4នាក់ដែលល្បីថាសុទ្ធតែជាកពូលមនុស្សហ្មងបងប្អូនហើយសម្រាប់បងប្អូនណាខ្លះដែលធ្លាប់បានមើលវីដេអូរបស់គាត់ណាហើយដាក់រហស្សនាមឲ្យគាត់មិនខ្លះអញ្ចឹងជួយ comment នៅក្នុងវីដេអូមួយនេះម្នាក់មួយផងណា ស្វាគមន៍មកកាន់ Wen Yin Sister អូបាទមកដល់កន្លែងពិតបាទដែលគេខ្លះដែលធ្លាប់បានឃើញវីដេអូគាត់ឥឡូវពួកខ្ញុំបានមកដល់កន្លែងពិតហើយ និយាយទៅថ្ងៃនេះពួកខ្ញុំសប្បាយចិត្តខ្លាំងមែនតើហ្មងណាបងប្អូនបានមកជួបជាមួយនឹងក្រុមរបស់គាត់ផ្ទាល់រូបពិតសម្លេងពិតហ្មងណាបាទតែបងប្អូនច្រឡំថា AI អីណាអេអត់មែនទេមកដល់កន្លែងផ្ទាល់ពិតពិតហ្មងបាទខ្ញុំជឿថាមានបងប្អូនមួយចំនួនណាប្រហែលជាធ្លាប់បានមើលវីដេអូកំប្លែងកំប្លែងរបស់ក្រុមគាត់កន្លងមកហើយនិយាយទៅវីដេអូរបស់ពួកគាត់មួយមួយគឺថាមើលហើយសើចសប្បាយវីដេអូខ្លះហ្នឹងសើចកៀងហ្មងបាទហើយមានវីដេអូខ្លះទៀតណាគឺថាអ្នកមើលហ្នឹងតឹងទ្រូងជំនួសហ្មងត្រូវអត់បងប្អូនបើនិយាយទៅពួកខ្ញុំលើសពីសប្បាយចិត្តនិងរំភើបខ្លាំងមែនតើហ្មងណាបងប្អូនដែលបានមកជួបនិងឃើញពួកគាត់ផ្ទាល់ហ្មងហើយអ្វីដែលសំខាន់ណាពួកគាត់ទទួលស្វាគមន៍រួសរាយរាក់ទាក់ទទួលពួកខ្ញុំណាបានយ៉ាងកក់ក្ដៅមែនតើហ្មងណាបងប្អូនហេតុផលហ្នឹងគឺថាដោយសារតែគាត់ដឹងថាពួកយើងគឺជាអ្នកមើលវីដេអូរបស់គាត់ណាគឺជា fan ដែលមកពីប្រទេសកម្ពុជានិយាយទៅ fan នៅក្រៅប្រទេសអញ្ចឹងទៅមើលទៅពួកគាត់ណាមានអារម្មណ៍ថាសប្បាយរីករាយនិងស្វាគមន៍ពួកខ្ញុំមែនតើហ្មងបងប្អូនហើយថ្ងៃនេះហ่ะមកជួបបានតែ3នាក់អីបងប្អូនដោយសារតែគ្នាគាត់ម្នាក់ទៀតហ្នឹងរវល់អញ្ចឹងទៅអត់បាននៅកន្លែងហើយសម្រាប់ទីតាំងកន្លែងមួយនេះគឺជាកន្លែងដែលពួកគាត់ថតវីដេអូហើយក៏ជាហាងកាហ្វេរបស់ពួកគាត់ដូចគ្នាដែរហើយនៅហាងកាហ្វេរបស់គាត់ហ្នឹងគឺគាត់បើកលក់តែរៀងរាល់ថ្ងៃសៅរ៍អាទិត្យទេណាបងប្អូនអញ្ចឹងចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺគេអត់បើកទេខ្ញុំគិតថាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហ្នឹងគាត់ប្រហែលជាបិទដើម្បីសម្រាប់ថតវីដេអូកំប្លែងរបស់ពួកគាត់អញ្ចឹងសម្រាប់ថ្ងៃសៅរ៍អាទិត្យហ្នឹងគឺគេបើកទទួលភ្ញៀវនិងបើកលក់ចាប់ពីម៉ោង11ព្រឹករហូតដល់ម៉ោង8ល្ងាចបើសម្រាប់កន្លែងនិងទីតាំងរបស់ពួកគាត់នេះគឺនៅជាយទីក្រុងឆឹងទូដែលយើងនឹងត្រូវជិះរថភ្លើងនិងជិះតាក់ស៊ីបន្តគ្នាទៀតណាបើគិតទៅអាចចាយពេលជាង1ម៉ោងជាងនឹងដើម្បីអាចបានមកដល់កន្លែងគាត់អញ្ចឹងបើសិនជាបងប្អូនមានឱកាសបានមកលេងទីក្រុងឆឹងទូសល់ពេលហើយចង់ឈៀងទៅលេងនៅកន្លែងគាត់ណាបងប្អូនអាចឈៀងមកលេងនៅកន្លែងគាត់បានហើយសម្រាប់ព័ត៌មានលម្អិតផ្សេងផ្សេងបន្ថែមទៀតនិងទីតាំងណាចាំខ្ញុំសរសេរ pin នៅក្នុង comment នៃវីដេអូមួយនេះឲ្យ 5ថ្ងៃទៀតគឺសម្រាប់ហើយ Shout out to ប្រុសតូចបាទនិយាយទៅជូនមកជូនដំណើរមក2ថ្ងៃហ្មងបាទអូ